នៅធ្វើទាហានហ្នឹងហើយដៃទាំងពីរហឹមប៉ាអ៊ំឲ្យ20ដុល្លារបាទចាយតាមតាមហើយអាមុន 20ដុល្លារចាយតាម ទិញទឹកផឹក ចាយបាន ថ្លៃហ្នឹងបងគុំពីរជើងអីក៏ប៉ិតប្រែប្រែ អូយលយណាស់ គេសម្លា ហើយសាច់ឡើងមាំឥឡូវនេះបង្កើតកូនមួយទៀតមកឲ្យចៅឲ្យបានច្រើនមកយកប្រុសមួយមកហើយមួយអាចយកប្រុសមួយទៀតមើលហើយចាំដល់ធំឡើងកុំប្រឹងរស់ស៊ីលឺទេជាប៉ាណាជាប៉ាអ៊ំណាអឺឯណាហៅពិសីមើល ពិសីមក បងឲ្យ100ដុល្លារបាទទឹកចិត្តជាហើយទៅណាទេវែងហើយនេះអូនស្រីវះដាក់រស័របេះដូងជាហើយមកស្ទឹងត្រែងអូនថ្លៃបាទថែសារណាបាទបងប្រុសជូនពរលោកតាជូនពរណាសុខភាពល្អមានដល់ចែកទួតមិនទៅណាទេឥឡូវកាត់ឆុងហើយនេះចាំបងកាត់ឆុងឲ្យពាក់ជួលទៅទេបាទឆុងឆ្នាំវាអញ្ចឹងបាទឥឡូវអីទេនេះបងឲ្យបច្ច័យធ្វើដំណើរទៅវិញហើយទៅថ្ងៃហ្នឹងអត់ទេ ទៅនេះមកមួយបង ណែបងឲ្យ100ដុល្លារបាទទឹកចិត្តជាហើយទៅណាទេវែងហើយពីនោះមានដល់ចៅទួតហើយណាសាធុតា តាតា អាអរគុណ តាចម្រើនកូនចៅក៏ចម្រើនទាំងអស់ភាពចា។